សលធម៌និងតជាឡាយគុំមិនចិត្តសិល្បៈសូមឆ្លៀតយកការនេះថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះលោកបណ្ឌិតរងវទីសុវងដែលបានឆ្លៀតពេលវេលាដ៏មានតម្លៃអញ្ជើញមកធ្វើបទកថានៅក្នុងជានេះ Good afternoon everyone, welcome to our lesson today. On behalf of Youth Author and Rufa, I would like to take this opportunity to thank Dr. Jean-Baptiste Souvong for taking his busy time to come to give a lesson today. ដូចយើងទាំងអស់គ្នាបានដឹងហើយថា Youth Author គឺជាអង្គការក្នុងស្រុកមួយដែលមានសកម្មភាពបោះពុម្ពសភៅហើយក្រៅពីនោះគឺមានកម្មវិធីអញ្ជើញអ្នកជំនាញផ្សេងៗមកធ្វើបទកថាចែករំលែកបទពិសោធន៍ដល់សិស្សនិស្សិតក៏ដូចជាសាធារណជនទូទៅ As you are aware, as many of you are aware that Youth Author is a local NGO that besides publication like Utay or Khmer Renaissance, we have the program to invite the researchers from different fields like archaeology, art history, epigraphy, anthropology, ethnology, and so on to give a lecture, not only for Rufa students but also for general public. For example, today we have our speaker that will talk about the Kulen as you can see on the screen. So during the past, we invite different experts. So far, 30 speakers have been invited to give a lecture at Rufa. The last was in March by the Director General of the National Authority for Pavihir. ហើយដូចយើងបានដឹងហើយថាជាតែអញ្ជើញអ្នកជំនាញដូចខ្ញុំបានរៀបរាប់ពីបាញ់មិញនេះជាផ្សំលេងខ្ញុំយល់ថាអ្នកអត់នេះស្ដាប់បានផ្សេងពិសេសរបស់យើងគឺយើងតែអញ្ជើញឲ្យលើកគិតមកដល់ត្រឹមនេះគឺទី 34 នេះក៏ថាកថាដែលយើងយុសោធនិងសាលារចនាបាទដល់ 34 ហើយលើកទីនេះគឺជាលើកទី 35 ដែលយើងបានធ្វើណា So today we are attending the certified lecture and before giving a microphone to our speaker, allow me to introduce him to all of you. ដូច្នេះមុនពេលចាប់ផ្ដើមខ្ញុំសូមធ្វើការណែនាំវាគ្មិនរបស់យើងជូនដល់អស់លោកស្រីគ្រប់បងប្អូននិស្សិតលោកបណ្ឌិតសំបត្តិសុវងគឺបានបញ្ចប់ការសិក្សានៅអេកូដុយលូនៅទីក្រុងប៉ារីសឆ្នាំ 1997 និងក្រោយមកគឺបានបន្តយកបញ្ញាបត្រជាន់ខ្ពស់នៅសាកលវិទ្យាល័យសូបូននៅឆ្នាំ 2005 ហើយនឹងបន្តយកថ្នាក់បណ្ឌិតនៅអំពីបុរាណវិទ្យាខ្មែរនៅឆ្នាំ 2011 ហើយការស្រាវជ្រាវរបស់គាត់គឺផ្ដោតទៅលើបុរាណវិទ្យានៅភ្នំគូលែន Dr. Jean-Baptiste Souvong graduated from the École de Lou, Paris in 1997 and later obtained a master's degree from the University of Sorbonne in 2005 and followed by PhD on Khmer archaeology in 2011, both focusing on Phnom Kulen archaeological site. នៅក្នុងពេលជាមួយគ្នានេះដែរលោកJean-Baptiste Souvong គឺថាបានធ្វើការជាច្រើននៅក្នុងតាមវិទ្យាស្ថាននានាក្នុងប្រទេសកម្ពុជាដូចជា École Française Saint-Morion, the Institut National de Recherche Archéologique Préventive ដែលយើងហៅថា INRAP និងអប្សរាអាជ្ញាធរជាតិអប្សរា At the same time, he worked for various institutions in Cambodia such as École Française Saint-Morion, Institut National de Recherche Archéologique Préventive and Apsara National Authority. ហើយនៅឆ្នាំ 2007 គឺលោកសុវងបានបង្កើតនិងដឹកនាំជាស្ថានមួយដែលយើងហៅថា Archaeology and Development ថាបុរាណវិទ្យាមូលនិធិបុរាណវិទ្យានិងការវិវត្តនេះគឺគាត់បានបង្កើតនិងដឹកនាំកិច្ចការនេះដល់ការសិក្សាស្រាវជ្រាវនៅឯលើភ្នំគូលែនតែម្ដង In 2007 he found and has continued to direct the Archaeology and Development Foundation known as RDS
ហើយក្នុងរយៈពេលជាង15ឆ្នាំគឺគាត់បានធ្វើកិច្ចការស្រាវជ្រាវយ៉ាងច្រើនអំពីស្ថានីយ៍គ្រូកូឡែនជាមួយនឹងក្រុមការងារ IS សហការជាមួយខាងអាជ្ញាធរអប្សរាហើយបាននាំយកនៅព័ត៌មាននិងទិន្នន័យថ្មីៗទាក់ទងទៅនឹងចំណេះដឹងអំពីតំបន់អង្គរ For the last 15 years they have conducted many archaeological studies in Plukuland together with the RDS team, which has had a significant impact on the present knowledge of the Angkor region and more recently, more generally, of the Khmer Empire. ហើយពិសេសគឺថាពីអាណាចក្រខ្មែរតែម្ដងដែលយើងបានដឹងហើយហើយដូច្នេះដើម្បីកុំឲ្យខាតពេលគឺខ្ញុំសូមអញ្ជើញផ្ដល់ឱកាសនេះជូនលោកសង្កតិសុវងដើម្បីពុទ្ធកថា Without further delay, I would like to invite Dr. Sangkati Suwong to give a talk and please give him a big applause. Please, the microphone is yours. Good afternoon, everyone. I would like to thank you very much, Yosotor, representative and Royal University of Fine Arts, for inviting me to present today almost 20 years of work in Kulin. ណកគុណទីមួយគឺយូសោថោហើយនឹងយូសោថោនឹងសាកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈដែលបានអញ្ជើញគាត់មកធ្វើបទបង្ហាញនៅថ្ងៃនេះដែលជាការងារដែលគាត់បានធ្វើការសិក្សាអំពីភ្នំកលែនជាង20ឆ្នាំ So I will try to be brief, but of course it's difficult to summarize a lot of work. Just to present you quickly the situation, the geographical situation of Kulen in Siem Reap province. គាត់នឹងធ្វើបទបង្ហាញខ្លីសង្ខេបហើយឲ្យបង្ហាញជាទូទៅអំពីស្ថានភាពភូមិសាស្ត្រនៅ Kulen. And in this slide you can also see the different administrative status, national park and also under Apsara authority. នៅកន្លែងនេះយើងឃើញមានកន្លែងទីតាំងដែលជាការគ្រប់គ្រងបែងចែករដ្ឋបាលដែលនៅក្នុងនោះមានកន្លែងបង្ហាញនៅក្នុង slide នេះបានបង្ហាញអំពី National Park ដែលគ្រប់គ្រងដោយជាឧទ្យានដែលគ្រប់គ្រងដោយអាជ្ញាធរអប្សរា What is very special to Kulen is its topographical characteristic. It's the biggest mountain in Siem Reap region. ស្អីដែលពិសេសអំពីទីតាំងនៅក្នុងកលែនហ្នឹងគឺទីតាំងខ្ពស់ទាបហ្នឹងជាកន្លែងដែលមានខ្ពស់ជាងធំជាងគេនៅក្នុងកលែននៅសៀមរាប And it's reaching almost 500 meter above sea level and it's the birthplace of all the watershed in Siem Reap. នៅកន្លែងហ្នឹងបើសិនជាយើងធៀបទៅនឹងកម្ពស់គេនិយាយពីលក្ខណៈពិសេសហ្នឹងគឺកម្ពស់នៅតំបន់ហ្នឹងជាតំបន់ដែលខ្ពស់ជាងគេហើយធំជាងគេនៅសៀមរាបហើយជាបើធៀបជាមួយកម្ពស់ដែលយើងធៀបជាមួយទឹកសមុទ្រគឺមាន500កម្ពស់500ម៉ែត្រហើយជាកន្លែងដែលប្រភពទឹកហូរចេញពីនោះ So this is just a quick image to show you the plateau and the cliff and the slope. នេះគឺយើងបង្ហាញអំពីខ្ពង់រាបហើយនឹងចម្រាក់ So in this area we have been working for more than 15 years, but we are not the first one. There was some previous research before. នៅកន្លែងនៅទីតាំងហ្នឹងគឺក្រុមការងាររបស់គាត់គឺបានធ្វើការសិក្សាស្រាវជ្រាវ 5-10 ឆ្នាំមកហើយកាលពីមិនមែនការងារហ្នឹងជាការងារដែលគាត់ចាប់ផ្ដើមមុនគេទេពីមុនហ្នឹងមានការស្រាវជ្រាវកន្លងមកដែរ And before the Cambodian War, we can divide the research in Kulen in 3 different phases. មុននឹងដែលសង្គ្រាមស្រុកខ្មែរហ្នឹងគឺយើងចែកការសិក្សាស្រាវជ្រាវហ្នឹងជា3ដំណាក់កាល So the first one is from the French explorator, especially La Jonquière and Aymonier, who traveled everywhere in Cambodia and reported
a maximum of archaeological sites in some inventories. នៅដំណាក់កាលទី1ហ្នឹងគឺការរុករកដែលនៃអ្នកស្រាវជ្រាវដូចជាឯមុនយេde la Jonquière ហើយជាអ្នកដែលរុករកស្រាវជ្រាវរបស់បារាំងដែលធ្វើការបង្ហាញអំពីទីតាំងប្រាសាទអីចឹង The first identification of the name, the ancient name of Maïma Parvata with Plonkulen was made quite early, at the beginning of the 20th century, according to different inscriptions that are all later from most of the sites in Kulen. នៅក្នុងសិលាចារឹកដែលយើងស្គាល់ក្នុងកលេសថាមហេន្ទ្រាបរពតហ្នឹងគឺយើងឃើញយើងដឹងនៅរវាងដើមសតវត្សទី20ហើយដឹងហ្នឹងតាមរយៈសិលាចារឹកដែលចាស់សម័យក្រោយមកទៀត However, this identification between the Sanskrit name and the site had to be confirmed with some more research that were done in the 30s to localize the temples on the top of Kulen. នៅក្នុងការបញ្ជាក់ឈ្មោះជាភាសាសំស្ក្រឹតហើយនឹងនេះហ្នឹងគឺយើងគេបានបញ្ជាក់ថាឈ្មោះដែលមានមហេន្ទ្រាបរពតជាមួយនឹងទីតាំងនៅកន្លែងនោះគេបានធ្វើការស្រាវជ្រាវហើយបានរកភស្តុតាងដើម្បីបញ្ជាក់គឺការបញ្ជាក់ហ្នឹងគឺរកឃើញតាំងពីឆ្នាំនៅក្នុងរវាងឆ្នាំ30ហើយនឹងដែលមានភស្តុតាងផ្សេងៗទៅនៅកន្លែង So this identification of temples and especially colonnettes and sculptures and lintel was done by Philippe Stern and Mr. Dupont in 1936-1938, and this is the confirmation of the presence of the capital mid-late 1930s. នៅក្នុងដែលឃើញគេទៅបង្ហាញគេរកភស្តុតាងដែលបញ្ជាក់តាក់ទងនឹងឈ្មោះដែលបង្ហាញអំពីទីក្រុងនៅកន្លែងនោះគឺយើងឃើញគេមើលប្រាសាទគេមើលសសរពេជ្រគេមើលផ្តែរអីហ្នឹងគឺមានអ្នកស្រាវជ្រាវគឺមានលោក Philippe Stern លោក Dupont ដែលគេការបញ្ជាក់ហ្នឹងគឺនៅក្នុងឆ្នាំរវាងឆ្នាំពាក់កណ្ដាលឆ្នាំ30 The result The result of this mission was the publication of several articles. One of them is the Kulen style, and another outcome is the map, the first archaeological map that you see from 1937, and one more in 38. នៅក្នុងការមានការបោះពុម្ពជាច្រើននៅការសិក្សាស្រាវជ្រាវហ្នឹងក្នុងចំណោមការបោះពុម្ពជាអត្ថបទផ្សេងៗហ្នឹងយើងឃើញមានអត្ថបទមួយនោះនិយាយអំពីរចនាបថគូលែនហើយនឹងការធ្វើជាផែនទីដែលគេបានបោះពុម្ពនៅក្នុងឆ្នាំ1937ហើយនិងឆ្នាំ1938 So nothing happened during the decades after, most probably because Angkor was the focus point of all research. The next phase of research that was done in Kulen was from Mr. Jean Boulbet from EFIO and also from Mr. Dagens, Bruno Dagens, who worked on the area after the discovery of Kabalspin, which is on the northwest of Kulen Mountain. នៅក្នុងបន្ទាប់ពីឆ្នាំ1937-38ហ្នឹងមកការសិក្សាស្រាវជ្រាវនៅលើភ្នំកន្លែនហាក់ដូចជាអត់មានការយកចិត្តទុកដាក់អីព្រោះការប្រហែលជាមកពីការយកចិត្តទុកដាក់នៃការសិក្សាស្រាវជ្រាវគឺផ្ដោតទៅលើតំបន់អង្គរហើយក្រោយពីដំណាក់កាលមកទៀតហ្នឹងគឺមានលោក Jean Boulbet ហើយនិង Bruno Dagens គាត់បានធ្វើការសិក្សាស្រាវជ្រាវនៅតំបន់ភ្นมកូលែនហ្នឹងដោយសារការមានការរកឃើញនៅទីតាំងថ្មីគឺក្បាលស្ពាន Again, not much was, of course, done during the war because of the situation, and still in the early 2000s, you can see the archaeological map of Angkor updated by our colleagues from University of Sydney and EFIO. The Kulen part is still undocumented.
នៅក្នុងបន្ទាប់ពីដំណាក់កាលដែលលោកសំពូបេ Bruno Dazang អីហ្នឹងការសិក្សាស្រាវជ្រាវក៏អត់មានច្រើនដែរដោយសារមានបញ្ហាសង្គ្រាមហើយក្រោយមកទៀតនៅឆ្នាំ2000យើងឃើញមានការសិក្សាស្រាវជ្រាវហើយគេបានធ្វើផែនទីដែលបង្ហាញអំពីនេះដែលធ្វើដោយខាង Sydney ហើយនិងSydney University ហើយនឹងសាលាបារាំងចុងបូព៌ាហ្នឹងគេបានធ្វើផែនទីហ្នឹងហើយផែនទីហ្នឹងក៏ដោយក៏នៅភ្នំកលែនក៏គេមិនទាន់បានយកចិត្តទុកដាក់ខ្លាំងដែរចា៎ So this is where we started in the early 2000 with some archaeological survey to check those data from our predecessors and to set up a new archaeological map with an intention of understanding how those sites were built over the centuries. នៅក្នុងជាហេតុផលយ៉ាងហើយគឺខាងក្រុមគាត់នឹងបានទៅធ្វើការសិក្សាស្រាវជ្រាវនៅក្នុងដើមឆ្នាំ2000ហ្នឹងរវាងដើមឆ្នាំ2000គឺបានធ្វើការសិក្សា survey គឺរុករកស្វែងយល់អំពីហ្នឹងដើម្បីមើលព័ត៌មានដែលមានពីមុនមកហើយដើម្បីធ្វើផែនទីថ្មីដើម្បីស្វែងយល់ថាតើកន្លែងហ្នឹងតំបន់ហ្នឹងគេកសាងមកយ៉ាងម៉េច So one of our first focus was obviously the temples that were reported before. Temples can be high, well-preserved construction, such as Opawong that you see on the picture and on the section, but it can also be sometimes quite damaged, or it can even be also completely destroyed. So everything had to be recorded, and in some specific case we were able to implement some excavation. I cannot show all the temples we have excavated. This is just Opawong here. នៅក្នុងហ្នឹងគឺការសិក្សាស្រាវជ្រាវរបស់គាត់គឺក្រុមគាត់នឹងគាត់ហ្នឹងគឺផ្ដោតទៅលើប្រាសាទហ្នឹងទៀតសោតយើងឃើញមានប្រាសាទខ្លះក៏នៅល្អក៏ដូចជាអូប៉អងប្រាសាទខ្លះក៏វាខូចខាតប្រាសាទខ្លះក៏អរលំចឹងទៅហើយអញ្ចឹងការងារដែលចាំបាច់គាត់ធ្វើគឺត្រូវតែធ្វើការកត់ត្រារក្សាទុកព័ត៌មានហ្នឹងហើយគាត់បានធ្វើកំណាយនៅកន្លែងផ្សេងហើយក្នុងកន្លែងកំណាយទាំងអស់ហ្នឹងគាត់មិនអាចយកមកបង្ហាញទាំងអស់ទេក៏ប៉ុន្តែគាត់បង្ហាញកន្លែងនេះគឺការធ្វើសិក្សាស្រាវជ្រាវនៅអូប៉អង one of them មួយក្នុងចំណោមកន្លែងដែលគាត់ធ្វើ One particular temple that was very interesting and important is the mountain temple, Prasat Rongchen, which has a pyramid shape as the others in Angkor later. So we have been working quite a lot on this one, and we were able to show that there was a fifth level, so not a 3 level like we thought before, but 5, and that the temple was also unfinished but used and during the reign of Charlemagne II. យើងឃើញថាប្រាសាទនៅក្នុងចំណោមប្រាសាទដែលគាត់បានធ្វើការសិក្សាស្រាវជ្រាវហ្នឹងគឺប្រាសាទមួយមានលក្ខណៈពិសេសជាងគេគឺប្រាសាទរោងចិនដែលមានរាងដូចជាពីរ៉ាមីតហ្នឹងហើយបានបង្ហាញថានៅការសិក្សាស្រាវជ្រាវរបស់គាត់ហ្នឹងឃើញថាមានមិនមែន3ដំណាក់កាលនៃការកាន់កាប់នេះទេគឺមាន5នៅក្នុងហ្នឹងហើយប្រាសាទហ្នឹងទៀតសោតគឺជាប្រាសាទដែលមិនបានបញ្ចប់គឺមានមិនទាន់ហើយប៉ុន្តែមានការប្រើប្រាស់ហើយដែលគេប្រើប្រាស់នៅក្នុងរាជប្របាទចាយាវរ្ម័នទី2ចេញប្រមាណទី2 Another site that we were able to work on and also to characterize, to specify, was Bantay or Tekucha. This was the Royal Palace. It was not known before. We have been able to identify this site by excavating at 4 campaigns. It's only made of earthen dikes, 600 meter by 400 meter. It's a very big site,
with some inner platforms and other earthen dikes. All our excavations show that it was the royal palace of the capital of Charlemagne II. មានកន្លែងមួយទៀតដែលសំខាន់ដែរគេហៅគាត់ហៅថាផ្ទះគ្រូចាហ្នឹងនៅលើហើយមានលក្ខណៈពិសេសនៅក្នុងហ្នឹងតែគាត់ដែលមិនដែលធ្លាប់ឃើញពីមុនគឺកន្លែងហ្នឹងគាត់សន្មតថាជាគេយល់ថាកន្លែងហ្នឹងជាព្រះបរមរាជវាំងដែលមានទំហំហ្នឹងគឺ6មានកប៉ែងដីព័ទ្ធជុំវិញដែលមាន600ម៉ែត្រគុណនឹង400ម៉ែត្រ As you can see here, we have no religious building, but we have a lot of structures that are made of laterite or bricks, sometimes gutters, pavement, and a lot of remaining of wooden structures with a lot of roof tiles as well over the platforms. នៅកន្លែងហ្នឹងយើងអត់ឃើញមានសំណង់សាសនាអីធំទេក៏ប៉ុន្តែយើងឃើញមានដូចកន្លែងដែលគេក្រាលផ្លូវធ្វើអំពីថ្មបាយក្រៀមហើយគេឃើញមានជាកន្លែងដែលអាចដាក់ជាសំណង់ដែលធ្វើអំពីឈើយើងឃើញមានក្បឿងដែលជួសនៅកន្លែងហ្នឹង This is just one slide to show you our last excavation in 2018 over the central main building, showing also dates that are fitting with the reign of Charlemagne II. នេះគឺជាឧទាហរណ៍ដែលនៅក្នុង slide ដែលគាត់បញ្ចាំងហ្នឹងគឺជាឧទាហរណ៍មួយនៃការធ្វើកំណាយនៅក្នុងឆ្នាំ2018ហើយបង្ហាញនៅកណ្ដាលអគារសំណង់ដែលនៅក្នុងព្រះបរមរាជវាំងហ្នឹងហើយសំណង់ហ្នឹងដែលយើងឃើញភ័ស្តុតាងបញ្ជាក់អំពីសម័យកាលដែលជាប់ជាមួយនឹងព្រះបាទជ័យវរ្ម័នទី2 In this site, which is, as I told, very large, very big, we were able to do about 30 trenches, some small, some much bigger, on different strategic locations, and all the materials, artifact was, of course, collected, and inventories were made. We don't find any stoneware. It's only earthenware, sometimes very well cooked, but still it's the stoneware ceramic doesn't exist yet. នៅក្នុងកន្លែងដែលគាត់ធ្វើកំណាយដែលមានទីតាំងប្រមាណធំទំហំ400 ហ្នឹងគាត់រកកន្លែងផ្សេងដែលយល់ថាសំខាន់ក្នុងការធ្វើកំណាយរបស់គាត់ហ្នឹងការធ្វើកំណាយហ្នឹងមានដៅតូចដៅធំហ្នឹងប្រហែលជា30ហើយវត្ថុដែលគាត់រកបានវត្ថុដែលបានពីបុរាណវត្ថុដែលបានពីការធ្វើកំណាយគាត់បានធ្វើការកត់ត្រាចុះបញ្ជីអីចឹងហើយនៅក្នុងការដែលគាត់ធ្វើតែប្រមាណហ្នឹងគាត់សង្កេតឃើញថានៅទីនោះយើងអត់ដែលបានរកឃើញគេហៅ stoneware គឺភាគដែលរឹងណាហើយគេឃើញតែ earthenware គឺអាភាគដូចក្អមយើងដែលក្អមយើងហូបដាក់រាល់ថ្ងៃហ្នឹង Another kind of site that you find quite often is Plomkulen is what we call the rock shelter, or in Khmer we say Pung. These are located on the cliff of the mountain or on the edge of some valleys, and they are នៅក្នុងរបៀបជាកន្លែងដែលមនុស្សរស់នៅមួយប្រភេទទៀតនោះគឺទីតាំងមួយប្រភេទទៀតបុរាណដ្ឋានមួយប្រភេទទៀតដែលនៅលើភ្នំកលែនដែលអ្នកស្រុកភ្នំកលែនហៅពើងគឺជាអង់គ្លេសហៅ rock shelter ដែលមាននៅកន្លែងចម្រាក់ភ្នំដែលច្រើនមាននៅតាមចម្រាក់ភ្នំឬនៅតាមចន្លោះ So we made an inventories and the maps of several an excavation on some of these sites for 3 of them during several campaigns, and we knew from their inscriptions and also from the bas-relief that they were hermit sites. Hermits were living there. គាត់ខាងក្រុមការងាររបស់គាត់បានខំធ្វើចុះបញ្ជីហើយធ្វើផែនទីនៅកន្លែងហ្នឹង3មាននៅក្នុងយុទ្ធនាការសិក្សាស្រាវជ្រាវរបស់គាត់3ដងហ្នឹងគាត់នឹងមានសេចក្តីបញ្ជាក់ពីសិលាចារឹកដែលរកឃើញនៅតំបន់នោះដែរគឺបញ្ជាក់ថាកន្លែងទាំងអស់នោះគឺជាអាស្រមឥសី So when you think about Aesei, about hermits, you think about
you think about a lonely person. Our excavations show that he might have been lonely, but it's not always the case. In some places you find quite big features such as ponds, but also wooden architecture, like on the slide here. You can see the buildings. We can only see today the post hole in the sandstone rock, but we can imagine through the size that it was a very large building. We know they were practicing and teaching meditation because of the inscriptions that they left. So these buildings might have been done to welcome pilgrims, but also to share their knowledge and teach meditation. រឿងអេសីហ្នឹងធម្មតាថាអេសីហ្នឹងជាអ្នកដែលនៅកំសត់តែម្នាក់ឯងហើយនៅក្នុងហ្នឹងយើងឃើញសំណង់ខ្លះវាបង្ហាញមានលក្ខណៈអញ្ចឹងមែនប៉ុន្តែសំណង់ខ្លះទៀតដូចគាត់បង្ហាញនៅក្នុងរូបនេះយើងឃើញមានធំទំហំធំដូចមិនប្រកាសថាវាជាកន្លែងដែលកំសត់អញ្ចឹងទេតាមការបកស្រាយរបស់គាត់គឺមានបកគោលមានរុនដៅដែលជាសំណង់ដែលគេអាចសាងសង់អំពីឈើសំណង់ដែលឈើធំហើយសំណង់ទាំងអស់ហ្នឹងប្រហែលជាកន្លែងដែលគេបង្រៀនដូចថាស្វាគមន៍ដល់អ្នកដែលធ្វើធម្មយាត្រាមកកន្លែងហ្នឹងដើម្បីសិក្សាការរៀនសូត្រអំពីរបៀបធ្វើតាំងសមាធិអីចឹងដែរវិបស្សនាកម្មដ្ឋានហ្នឹងណា Another example, which is very characteristic, is the Peng Essay with the pond that we discover here, rectangular pond, and this one is completely carved with the rocks inside and bas-relief outside. នៅក្នុងមិញគាត់និយាយមិញមានកន្លែងខ្លះដូចសំណង់ធំហ្នឹងវាមានមិនត្រឹមតែមានអាគារសំណង់ជាផ្ទះសំណាក់អីធំអញ្ចឹងទេមានទាំងស្រះទឹកធំដែរនេះក្នុងចំណោមមួយកន្លែងហ្នឹងកន្លែងអាស្រមឥសីទាំងប្រមាណហ្នឹងមានកន្លែងមួយឈ្មោះពើងឥសីតំងសប្តាហ៍ហ្នឹងមានស្រះដែលមានចម្លាក់ដែរ One important fact also for this kind of sites is the date. I should have told it before. They are mostly dated from 10th to 13th century, so they are later compared to the capital. នៅក្នុងគាត់ថាគាត់ស្ដាយដែរមិនបានប្រាប់ពីដើមមកការបរិច្ឆេទដែលរកឃើញនៅតាមទីតាំងដែលគាត់បង្ហាញអំបញ្ញមិញនេះគឺមិនមែនដូចទីតាំងដែលជាព្រះបរមរាជវាំងនោះទេគឺមានការបរិច្ឆេទពីសតវត្សទី10ដល់សតវត្សទី13 And also what we were surprised to discover in this pond in Peng Essay was the remain of human cremation, human bones in the picture on the lower left side. So there are also sites that could have been used to deposit some human remains. នៅក្នុងនេះគាត់ថាស្អីដែលគួរឲ្យចាប់អារម្មណ៍មែនតើនោះគឺនៅក្នុងកន្លែងពើងឥសីហ្នឹងដែលស្រះដែលគេជីកធ្វើពើងឥសីហ្នឹងយើងរកៀវគាត់បានរកឃើញនៅសំណល់ដែលជាធាតុដែលគេបោះទៅក្នុងស្រះហ្នឹងប្រហែលជាមានការប្រើប្រាស់កន្លែងចឹងដើម្បីដាក់ធាតុ